គម្រោងជំនួយសាងសង់ផ្លូវជនបទរបស់ចិនសម្រាប់កម្ពុជាដំណាក់កាលទី1ចាប់ផ្ដើមដំណើរការហើយនៅថ្ងៃទី28ខែឧសភាកម្មវិធីសម្ពោធបើកឲ្យប្រើប្រាស់ជាផ្លូវការនៃគម្រោងជំនួយសាងសង់ផ្លូវជនបទរបស់ចិនសម្រាប់កម្ពុជាដំណាក់កាលទី1បានប្រារព្ធធ្វើឡើងនៅខេត្តកំពង់ស្ពឺក្រោមអធិបតីភាពលោកអុករ៉ាប៊ុនរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទកម្ពុជានិងលោកលីអានទីប្រឹក្សាសេដ្ឋកិច្ចពាណិជ្ជកម្មនៃស្ថានទូតចិនប្រចាំកម្ពុជាយោងតាមគេហទំព័រ Facebook របស់ស្ថានទូតចិនប្រចាំកម្ពុជាបានឲ្យដឹងថាគម្រោងជំនួយសាងសង់ផ្លូវជនបទសម្រាប់កម្ពុជាដំណាក់កាលទី1មានទីតាំងដែលនៅតាមខេត្តកំពង់ឆ្នាំងខេត្តកំពង់ស្ពឺខេត្តកំពង់ធំនិងខេត្តកំពង់ចាមរួមទាំងអស់មានផ្លូវចំនួន6ខ្សែនិងស្ពានចំនួន1កន្លែងសម្រាប់ប្រវែងប្រមាណ 35.5 គីឡូម៉ែត្រដែលសុទ្ធសឹងជាជំនួយឥតសំណងរបស់រដ្ឋាភិបាលចិន។